មកស្គាល់រូបភាពពិតរបស់ Ford Ranger 2019ដែលនឹងមកដល់កម្ពុជាឆាប់ឆាប់នេះថ្មីថ្មីនេះយើងឃើញមានការលេចឡើងនៅរូបភាពរូបរាងពិតនិងលក្ខណៈពិសេសពិសេសមួយចំនួនរបស់រថយន្ត Ford Ranger 2019តាមរយៈបណ្ដាញសង្គមនិងសារព័ត៌មាននានានៅក្នុងប្រទេសកម្ពុជាតាមសេចក្តីប្រកាសមានព័ត៌មានរបស់ក្រុមហ៊ុនបានបញ្ជាក់ថារថយន្ត Ford Ranger 2019បានរចនារូបរាងខាងមុខថ្មីទាំងស្រុងរួមមានកាំងខាងមុខរចនាគួរឲ្យទាក់ទាញចង្កៀងមុខនិងចង្កៀងពិលកាំងមុខបានកែច្នៃជាថ្មីយ៉ាងស្រស់ស្អាតចង្កៀងគុជ HID Lens Headlamp ភ្លឺច្បាស់ល្អនិងចង្កៀង LED បំភ្លឺនៅពេលថ្ងៃក៏ស្រស់ស្អាតបានផ្ដល់នូវភាពទាក់ទាញសម្រាប់រថយន្តនេះនៅពេលបើកបរទៅលើដងផ្លូវនិងមានហ្វាកូតអូតូដែលអាចទម្លាក់ហ្វាកូតដោយស្វ័យប្រវត្តិនៅពេលមានរថយន្តមកពីខាងមុខលើពីនេះទៅទៀតរថយន្ត Ford Ranger 2019ជាកំពូលរថយន្ត Pick up ដែលបានធ្វើការវិវត្តនៅបច្ចេកវិទ្យាថ្មីថ្មីជាច្រើនក្នុងនោះដែរបច្ចេកវិទ្យាសំខាន់សំខាន់ដែលត្រូវបានបំពាក់នៅលើរថយន្តនេះរួមមានការបញ្ឆេះរថយន្តដោយពុំចាំបាច់ប្រើសោនិងប្រព័ន្ធជំនួយចុះចតដោយស្វ័យប្រវត្តិអាចជួយសម្រួលឲ្យអ្នកបើកបរចូលចតដោយស្វ័យប្រវត្តិដោយគ្រាន់តែប្រើការអមហ្វ្រាំងតែប៉ុណ្ណោះក្រៅពីនេះរថយន្ត Ford Ranger 2019បានបំពាក់នៅប្រព័ន្ធសុវត្ថិភាពផ្សេងៗដូចជាប្រព័ន្ធផ្ដល់ដំណឹងនៅពេលបើកបរចេញពីកន្លងជាប្រព័ន្ធមួយដែលអាចផ្ដល់ជូនអ្នកបើកបរសម្រាប់ការពារចំពោះការចាក់ចេញពីកន្លងផ្លូវដោយចៃដន្យនៅពេលដែលកំពុងបើកបរក្នុងល្បឿនលឿនប្រព័ន្ធបន្ថយល្បឿននិងរក្សាគម្លាតសុវត្ថិភាពដោយស្វ័យប្រវត្តិអាចឲ្យអ្នកបើកបរធ្វើការកំណត់ទៅលើល្បឿនក៏ដូចជាចម្ងាយចំនួនរថយន្តតែបាត់នៅពីខាងមុខដែលបង្កើតឡើងក្នុងគោលបំណងធ្វើយ៉ាងណាបញ្ជាអ្នកបើកបរឲ្យជៀសផុតពីការបើកបរលើសល្បឿនដែលបានកំណត់លើពីនេះរថយន្ត Ford Ranger 2019ក៏មានបំពាក់នៅប្រព័ន្ធផ្ដល់សញ្ញាឲ្យអ្នកបើកបរឈប់សម្រាកនាពេលមានអារម្មណ៍ងងុយគេងនិងប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ដែលអាចកើតមាននៅខាងមុខប្រព័ន្ធនេះមានទំនាក់ទំនងផ្សារភ្ជាប់ទៅនឹងប្រព័ន្ធកំណត់ល្បឿនរថយន្តដែលអាចផ្ដល់ឲ្យអ្នកបើកបរធ្វើការពិនិត្យពីចន្លោះសុវត្ថិភាពនៃរថយន្តរបស់គាត់នៅក្នុងចម្ងាយសុវត្ថិភាពមួយដោយបញ្ចេញសម្លេងនិងបង្ហាញសញ្ញាគ្រោះថ្នាក់ឲ្យអ្នកបើកបរបានដឹងនិងត្រៀមខ្លួនជៀសផុតពីគ្រោះថ្នាក់ដែលមានចំពោះមុខចា៎ពិតជាទំនើបមែនចុះបើសិនជាឡានហ្នឹងក្រុមហ៊ុន Ford Ranger ឲ្យកញ្ញាមួយបាទចា៎ួយទំនើបទំនើបពេកហើយបាទបាទនេះជាគេថាបច្ចេកវិទ្យាមួយដល់ទំនើបបំផុតសម្រាប់ឆ្នាំ2019ហ្នឹងហើយចា៎ពួកគេជួយឲ្យអ្នកបើកបរមានសមត្ថភាពពេលបើកបរទៅគឺជួយមែនតើក្តីសម័យរបស់ខ្ញុំក៏ខ្ញុំចង់បាននេះក៏ក្តីសម័យណាតែបើបាក់ជីរឹបតែល្អរឹបតែល្អទៀតតែមិនដឹងឆ្នាំណាគ្នាចា៎បើវាល្អម្លឹងម្លឹងចឹងចាគ្រាន់តែស្រមៃតែមិនថាតែយើងជឿថានៅប្រទេសកម្ពុជាយើងគឺឡានប្រភេទទំនើបតើប៉ុណ្ណាក៏ប្រទេសកម្ពុជាយើងជិះបានដែរ